ខ្ជូតនេះ ស្អីបងឯងអៀនណា អៀនចាំមើលបងដើរប្រាប់គេបងប្អូនអើយសង្សារខ្ញុំស្អាតណាស់នេះ អីទៅប្រាប់គេធ្វើអី ប្រាប់គេឲ្យគេដឹងថាបងបានសង្សារស្អាតអីចឹងណា ចាំបាច់ប្រាប់គេដែរ អត់ប្រាប់ឯងធ្វើមិនគេដឹងចុះមានដើរប្រាប់គេបងប្អូនអើយសង្សារខ្ញុំស្អាតណាស់នេះពូនខ្ញុំ បងឯងមានម៉ាស់អត់ ហេតុឯងយកម៉ាស់ទៅ ខ្មាស់គេហ្នឹង ខ្មាស់ណាគេបានសង្សារស្អាតប៉ុណ្ណឹងមានអីត្រូវខ្មាស់គេ ឆ្ងល់បងឯងដែរចឹងសោះចាំបាច់ស្រែកប្រាប់គេដែរ អត់ស្រែកប្រាប់គេធ្វើមិនគេដឹងបងប្អូនអើយសង្សារខ្ញុំហ្នឹងនេះស្អាតអត់ប៉ុណ្ណឹង ស្រែកមកផ្ទះបាយគ្នា តែគ្រាន់តែប្រាប់គេឲ្យគេដឹងបែកគ្នាដែរ ចេះខ្មាស់គេ ខ្មាស់ណាគេទៅខ្មាស់ណាគេ អូបាច់ប្រាប់គេទៅអីចុះ ប្រាប់គេចង់ឲ្យគេដឹងថាបងបានសង្សារស្អាតបានប្រពន្ធស្អាតអីចឹងណា អូយទៅដល់ថ្ងៃការគេចេះដាក់មីក្រូហ៎ ដាក់មីក្រូវាអត់លឺអីចឹងចង់ប្រាប់គេឲ្យហើយតម្រាំចាំដល់ថ្ងៃមីក្រូហ្នឹងគេមិនដឹងថាណាគេគេមិនដឹងថាបងបានសង្សារស្អាតបានប្រពន្ធស្អាតមិនប្រាប់គេឲ្យហើយដោះទៅញ៉ាំស៊ុបអេបងសង្សារខ្ញុំស្អាត ស្អីគេនឹងសង្សារហើយ ខ្ញុំការស្អែកខាងស្អែកនេះ អីស្គាល់នេះតាមណា គេឆាតមកខ្ញុំ តែឡាមកឯងអញ្ចឹង មុខខ្ញុំមិនមិនឃើញខ្ញុំសំគ្នាឲ្យមកថាមុខខ្ញុំអក្រក់មិន មកឲ្យឡើងដូចជួយជីគេឆាតមកហ្នឹង ជឿសួរនេះឆាតមកញ៉ៃខ្ញុំតានេះមិនបងស្អាតអត់ប៉ុណ្ណឹង គេមើលទៅដូចខាងស្រីដូចស្អាតដល់ឡាមិនសមគ្នាបាយស្អាត ក៏និយាយអត់សមបងប៉ុណ្ណឹងដែរអត់សមមិនទេបងសមគ្នា ដូចដល់សមសមសើអើយ អត់សមទេបងប៉ុណ្ណឹងហីស្អាតប៉ុណ្ណឹងអត់សមទៀត ណាខាងស្រីស្អាតដែរតែមើលមុខឯងមើល មុខខ្ញុំមិនមុខខ្ញុំនៅមុខខ្ញុំហ្នឹង មកឲ្យដូចជួចហើយសង្សារ បែងឃើញខ្ញុំចំណែនខ្ញុំឯនេះមកថាមុខដូចជុចមិនមើលនេះសមគ្នាសឹងអីមិនជឿសួរបងប្អូនចិត្តហ្នឹងនេះគេថាសមគ្នាសឹងអីថ្ងៃនិយាយដូចជូចមិន ឆាតទៅញ៉ៃគេញ៉ៃញ៉ៃជួលគេទេអី ជួលគេមិនបងខ្ញុំនិយាយជួលគេគេឆាតមកញ៉ៃខ្ញុំមុនណាមិនជឿឲ្យមើលទូរស័ព្ទ បងឯងគុំប្រកាន់គាត់អីគាត់ក្តៅខ្លួនហ្នឹងសក់មិនតអ៊ុតសរោមហ្នឹង អើយក្តៅខ្លួនណាអូនបងបានសង្សារស្អាតដើរអួតគេហើយការខ្ញុំមួយឯងចង់ដៃច្រើនច្រើនមក20 50 60រៀលអីចឹងមក គេទៅស្គាល់គ្នាបានពីមួយថ្ងៃជួលគេបានពី3ថ្ងៃហើយការអីចុះ កុំនិយាយជួលជួលបងខ្ញុំស្រឡាញ់គ្នាយូរណាស់ហើយនេះ ណាហើយ ចង់ឲ្យច្រើនច្រើនមក10 20រៀលឥឡូវមាន10រៀលឲ្យសិនមក អេតន់ការហ្នឹងយកលុយ10រៀលហ្មង អាហ្នឹងគេលុយកក់មុនណាបង កក់ហ្មងការហី បងឯងឈិះខ្មាស់គេអី ខ្មាស់ណាគេបងបានសង្សារស្អាតប៉ុណ្ណឹងមានន័យត្រូវខ្មាស់គេ ខំមួយខំ ការហីហ្នឹងបែរចង់តែ20000 10000អីហ្នឹង 20000 10000មិនបងសំគ្នាប៉ុណ្ណឹងសង្សារស្អាតប៉ុណ្ណឹងអី អូ ហើយខ្ញុំមានកម្រងយកកូនស្អែកខាងស្អែកនេះ អាសង្សារឲ្យស្អាតដែរតែឯងមកអត់ស្អាត គេថាស្អាតគ្រប់គ្នាបងតែមកថាអត់ស្អាតឥឡូវឲ្យលុយមកខ្ញុំប្រញាប់ទៅវិញ លុយណា លុយថ្លៃចង់ដៃការខ្ញុំហ៎ តែណាតន់ការផងឯង កក់10រៀលសិនមកការ20 30 40រៀលទៀតអូ អូយណៃធ្វើចឹងនេះ ឯងមានលុយមក អេអញមិនមានទេតែអត់ដល់ថ្ងៃការផងឯង ឥឡូវឲ្យសិនមកមកចាំដល់ថ្ងៃការ ឥឡូវហុចធៀបអញហុចធៀបអញដល់ថ្ងៃការ ម៉ែ ចំ ខ្ញុំមិនទាន់បោះផងអីហុចធៀបអីគេឥឡូវឲ្យអត់ចុះ អេដល់ការមិនចង់ណាគេទៅចឹង អត់ឲ្យទៅវិញអូនទៅវិញ អេខាងស្រីឡើងសំណំខាងប្រុសនេះមកដូចជួចអមណា